ទស្សនកាប្រកួតបាទគួរអន្តរជាតិជើងអាចគោជុលគូមិត្តភាពបាទគូអន្តរជាតិ3ដែលគូចុងក្រោយគុណខ្មែរផលប្រព័ន្ធគុណថៃរុងណាផាតិចតិចរងណាផាធាក់ជើងក្រោមទាត់ឆ្វេងទាត់ឆ្វេងដល់អល់តិចតិចបាទផលសុភ័ណ្ឌក៏មិនទាន់មានអីដែរកម្លាំងទីរងដកខ្លួនមួយដៃស្ដាំល្អណាស់បាទរបស់ផលសុភ័ណ្ឌឆក់ឆ្វេងតែមួយទៀតរងណាផាក៏មកតែស្រេស្រេមើលប្រឡោះដោះស្រាយបញ្ហាជាមួយនឹងផលសុភ័ណ្ឌនៅលើទាំងវាតិចតិចបណ្ដាច់ម្ដងម្ដងជើងក្រោមរបស់ផលសុភ័ណ្ឌញ៉ាក់ញ៉ាក់ទល់នឹងគុំរុញចេញរបស់ផលសុភ័ណ្ឌទាត់ឆ្វេងសងក្រោមមកវិញបាទរងរថាទាត់លើផលសុភ័ណ្ឌទាត់ក្រោមដាក់ដងខ្លួនរបស់សុភ័ណ្ឌទាត់ឆ្វេងថែមមួយទៀតចាក់ឆ្វេងចាក់ស្ដាំដើម្បីបំបាក់ចន្ទុលរបស់រងរថាតែរងរថាក៏ធ្លាប់បាទស្គាល់ហើយអ្នកលេងជើងក្រោមជាច្រើនរូបណែបាត់ជាប់សងព្រៀមព្រៀមរបស់ផលសុភ័ណ្ឌរងផាញាក់សុភ័ណ្ឌក៏យកទុតកាត់ចានរបស់ផលសុភ័ណ្ឌមិនដល់ដល់ចូលតិចដល់ចូលតិចមួយវេតតធ្វើខែមួយទៀតរបស់ផលសុភ័ណ្ឌស្រាបាត់ឡំឡំបាត់ឡំជាមួយសម្ងួតសម្ងួតឆក់ធ្វើងួតងួតដែរញាក់ញាក់អត់ចូលធ្វើអីកើតបាក់ជាប់ទៅគ្នាជក់ឆ្វេងមួយទំហឹងរបស់រងអាការសងស្ដាំមួយទំហឹងដូចគ្នាតែបាក់អត់ជាប់ទេគាត់អត់ត្រូវនិយាយក្រោយរបស់ផលសុភ័ណ្ឌបង្កចូលតែតិចញាក់ចូលញាក់អត់ធ្វើកើតអត់កើតទេបាទចង្វាក់កាត់ចន្ទុលឆ្វេងជក់ឆ្វេងផលសុភ័ណ្ឌយកហាក់មែនទេបាទគេហៅថាអ្នកលេងចែកដល់ហាក់ចែកស្ដាំតែអត់បាទបំពីត្រូវអាមាញ់មិញបងផលសុភ័ណ្ឌគ្រោះថ្នាក់ណាស់ប្រភេទបែបនេះឆ្វេងធាក់ឆ្វេងអត់អីរបស់សុភ័ណ្ឌតែចង្អោបាក់ល្អណាស់ញាក់តែតិចញាក់ញាក់ដូរចំហមកវិញដូរចំហមកវិញឆក់ឆ្វេងទាត់ស្ដាំបាក់ដៃមួយសិនឆ្វេងទាត់ឆ្វេងគ្រោះថ្នាក់ណាស់បាទមួយមេស្របមួយមេស្របរបស់សុភ័ណ្ឌចូលរបស់រងផាដើម្បីបដូរជើងក្រោមចប់ទឹកទីមួយរង្វាន់ពិតអរគុណដល់ sponsor បាទតាមខលការព្រៃទឹកនឹងមកពិតសាត់រៀបរាយដល់ខាងយ៉ាងខ្លាំងដល់ទស្សនកម្មជាបន្តទឹកទី2ជើងក្រោមរបស់ផលសុភ័ណ្ឌជួយទាត់អត់បានទេទាត់ជួយសងជួយមកវិញលឿនលឿនស្ដាប់ជើងក្រោមរបស់សុភ័ណ្ឌជួយជើងក្រោមរបស់សុភ័ណ្ឌតែចូលមួយមួយដាក់ឆ្វេងឆ្វេងស្ដាំកែងរបស់សុភ័ណ្ឌឡាក់ទៅមុខសម្លាំងទៅមុខធាក់ជើងក្រោមរបស់សុភ័ណ្ឌទាត់ឆ្វេងរបស់រុងណាផាសងជើងក្រោមរបស់សុភ័ណ្ឌពួកកែងសងរៀងខ្លួនគ្រោះថ្នាក់ណាស់កែងច្រាស់គ្នាទាំងឆ្វេងទាំងស្ដាំហូបបែបនេះតែមិនអីញ៉ាក់ទៅញ៉ាក់មកទាត់ឆ្វេងសងក្រោមកាត់ចង្វាក់ដើម្បីកាត់រង្វន់ជើងក្រោមរបស់សុភ័ណ្ឌផុតចំហតែមិនអីរក្សាចំហមកវិញលឿនលឿនរងរថាក៏មិនដាក់ដងខ្លួនរបស់ណាផារងណាផាគុណថៃលេងទាត់ស្ដាំរបស់សុភ័ណ្ឌជើងកាត់ជើងឡើងលើតែសុភ័ណ្ឌកាត់ចង្វាក់ជើងក្រោមចែកពេកកាត់របស់សុភ័ណ្ឌអ្ហ្មៃមិញឆ្វេងរបស់សុភ័ណ្ឌដាក់ដងខ្លួនរបស់រងអាផាទាត់ឆ្វេងទៅមួយទៀតទាត់ស្ដាំកែងស្ដាំតែទាត់ត្រូវកែងអត់ត្រូវទាត់ឆ្វេងរបស់រងអាផាយ៉ាចេញកំពុងតែមុខឆ្វេងទាត់ឆ្វេងល្អណាស់យ៉ាងម៉េចទៅហើយរងអាផាដូចជាទុនបន្តិចទាត់ឆ្វេងចោលត្រោនឆ្វេងឲ្យវិញលឿនលឿនស្ដាប់កែងរប
របស់សុភ័ណ្ឌល្អណាស់ចៃឆ្នាំរបស់សុភ័ណ្ឌទាត់ឆ្វេងរបស់រោងដភាឯងឆ្វេងរបស់សុភ័ណ្ឌទាត់ឆ្វេងរបស់រោងដភា1-1 ដល់ឆ្នាំរបស់សុភ័ណ្ឌញ៉ាក់ថោឆ្វេងចៃឆ្វេងរួចចេញអត់ធ្វើឲ្យកើតមួយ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 មិនទៅចូលតែតិចចែកឆ្វេងរបស់សុផាន់កាត់ទុកស្នាមខែមួយទៀតតាដល់គ្រូចែកស្នាមកាត់តាគ្រូធនៈណាស់ស្បាញ់មួយមួយរបស់អ្នកទាំងពីរតែគាត់ទៅសើបាទគ្រូណាផាមិនគាត់មានអ្វីកើតឡើងលើផ្ទៃមុខទេចែកឆ្វេងរបស់សុផាន់មួយមួយធម្មតារបស់លោកណាផាធាក់ចេញរបស់សុផាន់គាត់ក្រោមកាត់ចង្វាក់ធាក់ទុករបស់សុផាន់បាទសូមអធិស្ឋៃប៉ះប្រាក់ការពេលប្រាប់ទៅវិញទៅមកតាដងខ្លួនរបស់សុភ័ណ្ឌលោតចូលជង្គង់ហោះរបស់រុកណាផាហើយក្រោយបន្តិចរបស់សុភ័ណ្ឌគាត់ឆ្វេងមកពុកពុករបស់រុកណាផាគាត់ក្រោមរបស់សុភ័ណ្ឌចប់ទឹកទី2សម្រាប់មួយផ្លែសិនបាទអធិស្ឋៃដល់បោះចាក់ទីណាស្នាមវិញយឺតបាទប្រកាសគួរជាបន្តក្នុងទឹកទី3កែកាត់របស់សុភ័ណ្ឌធាក់ចេញរបស់សុភ័ណ្ឌគាត់កាត់មកវិញរបស់រុងណាផាពុកបត់កែកឆ្វេងកែកស្នាមដូរគ្នាកែកឆ្វេងរបស់សុភ័ណ្ឌពុកកែករបស់រុងណាផាលោកញ៉ាងកាជារិទ្ធញ៉ៃបងកណ្ដាលបាទសូមអធិស្ឋៃទៅវិញទៅមកពុកស្អត់របស់រុងណាផាទួតសងទៅរៀងខ្លួនតាមជាមួយឆ្វេងច្រាក់គ្នាកែកឆ្វេងដូរឆ្វេងដូរគ្នាពុកកែកស្នាមរបស់សុភ័ណ្ឌតាដងខ្លួនរបស់រុងណាផាទាត់ឆ្វេងរបស់រុងណាផាធាក់ចេញរបស់សុភ័ណ្ឌតាឆ្វេងដាក់ចូលដោចូលធ្វើឲ្យកាត់កែកស្នាមកាត់ឆ្វេងរបស់សុភ័ណ្ឌធាក់ចេញរបស់សុភ័ណ្ឌពុកកែកស្នាមរបស់សុភ័ណ្ឌញាក់របស់រុងណាផាអត់ធ្វើចោលលោតចូលចូលអត់ចុះតាដងខ្លួនតាដងខ្លួនរបស់រុងណាផាទាត់ឆ្វេងរបស់រុងណាផាមានរហ័តមានរហ័តហើយលើកទៅមុខរបស់រុងណាផាធាក់ចេញធាក់ចេញរបស់សុភ័ណ្ឌធាក់ចេញចែកសងរៀងខ្លួនតាដងខ្លួនលោតគង់ហោះទោះមុខទោះមុខធ្វើឲ្យកើតលោកណាផាសូមជួយឈាមឲ្យបាទរុងណាផាសិនជាអោសិនថាតាមខ្លួនខ្លួនឡើងបន្តធាក់ចេញធ្វើចាក់លើក្រោមធាក់ចេញចាក់ជើងជាប់អត់ធ្វើកើតទល់តាមដល់ខ្លួនរបស់រមាកែងស្នាមរបស់សុផាន់ចាក់ជើងជាប់ទោះរៀនខ្លួនលោកមញ្ញាកាជារិទ្ធញែកមកចូលរង្វង់រ៉េទូសាច់ថ្មីតាមឆ្វេងបោះឆ្វេងកាត់គាត់ឆ្វេងតាមឆ្វេងចែកស្នាមរបស់សុភ័ណ្ឌក្នុងផានឲ្យចូលដើរញាត់គាត់កែងសងរៀងខ្លួនចាក់ដូចគ្នាឆ្វេងកាត់ឆ្វេងតាដងខ្លួនចាក់កេះបោកទួលដួលទាំងពីរបាទមិនអីទេសុភ័ណ្ឌបាទលោកយ៉ាងណាសូមជួបឈាមបាទហាមបោកទួលហាមបោកទួលប្រមានក្រៅផ្លូវការជាលើកទី1ដើរចូលរបស់រងផាយបន្តពួកទីលើកក្រោមតាមហើយខែមួយរបស់សុភ័ណ្ឌធាក់ចេញរបស់សុភ័ណ្ឌធាក់ស្នាមតាមទីមុខសុភ័ណ្ឌធាក់ចេញខែមួយទៀតដើរចូលតោកក់ចាក់អោបបោកកែងនោះរងផាអើកចេញខាងក្រៅទៅវិញដូចយ៉ាងណាទៅញែកមកកណ្ដាលថាដើរចូលដើរលឿនលឿនជាប់ឆ្វេងដើរដល់ខ្លួនរងផាចប់ទឹកទី3សម្រាប់មួយផ្លែសិនស្រាប់ផលសុភ័ណ្ឌបើសិនជាបើសន្លប់ទេបាន200បើអត់សន្លប់បាន150បាទសូមអបអរសាទរហើយក៏សូមជូនពរបានបាទលោកធ្វើសាមឿនឲ្យនឹងលោកបាទកូនចុកកាយទស្សនាកាប់គុជបន្តក្នុងទឹកទី4ជើងក្រោមរបស់សុភ័ណ្ឌហើយក្រោយបន្តិចបំផ្លាស់នេះទាត់កាត់ចានរបស់រដ្ឋាភិបាលកាត់ចានសងបាច់ពីក្រោយមួយដៃមិនអីទេសុភ័ណ្ឌមិនផ្ដេកខ្លួនរមូលសំរិទ្ធអីដើម្បីយកឱកាសបាទអត់នៃនេះយកមកឈ្នះទេហាក់ចាំកែកាំផុតរៀងខ្លួនមួយលើគ្នាបាទយ៉ាងម៉េចអត់អីទេ
บ้าไก่มันจับโอ้ดังแต่พดดูเลยบ้านตะพอนบ้ากบแทมกบแทมบ้าตะพอนเอาเล่นกบแทมได้รู้มาพักก็อัดแทมได้กับไม่เหมือนกับไก่ตรวจเว้นสองตัดดูโจ้ติดตาดองรู้ระบาดพอนบุกไก่ไก่รู้ตรวจเว้นระบาดตะพอนบ้าพ่อตะพอนคุ้มทำไมรู้มาพักคนไทยกับจานสองจุ่มเปล่าโอ้ยมวยตามสตามระบาดสะพอนหลังเติมเอายุบตัดช่วยแทนสตามระบาดสะพอนพุ่นบ่าจังระปูดบ่าสายกาเปียนเปียสายกระทาได้ไก่ถ้วยโดนมวยจุกคุ้งถ้วยไก่สตามกัดมวยเทียนระบาดสะพอนบ่าละออเรียนล้นช็อตถ้วยระบาดสะพอนตัวถ้วยจับเชือกตัวถ้วยสตามดาวจมูกหนึ่งตัวกัดแต่กัดอับมันเหยียดหุ่นตาบานปีตัวบานมุ้ยก็มันมาปีจะนั่งเยี่ยงโดนจมูกโดนจมูกปัดช่วงจักรกุ้งระบาดรงนับห้าเอาปากคอจักรกุ้งรงนับห้าโดนอย่างไรเชียร์รถมาเชียร์กับกุลสังเวียนใหญ่ปากกระดาลโดนรงรงวงเรดบูซายจะไม่แต่พอหนุ่มกระโจนติดได้ตามระบาดช่วยบ้างปอกกัดตากัดระบาดสะพอนโดนนำพาหมดรักที่โดนไล่อัพเตอร์แล้วสะพอนก็โดนตัวห้องตัวมาไม่พิเศษมามาปัจจุบันเซ็นแก่ตุนจิติมิตรัยตามระยะกาบังชกกาประกวดปีอัญญากระดาลในครองตึกตีบุญเจย์จุ่มเนียบ้านเตลกีฬาโกปองกึกกระห้องคอ